ប្រតិភូពីក្រសួងចំនួន3មានក្រសួងរៀបចំដែនដីនគររូបនីយកម្មក្រសួងទេសចរក្រសួងសាធារណការនិងដឹកជញ្ជូននិងអាជ្ញាធរខេត្តព្រះសីហនុបានជួបប្រជុំពិភាក្សាស្តីពីការរៀបចំស្ថានីយប្រតិបត្តិប្រតិកម្មទឹកកខ្វក់និងប្រព័ន្ធលូទឹកស្អុយនៅខេត្តព្រះសីហនុដើម្បីរកវិធីដោះស្រាយនិងកែលម្អឲ្យប្រសើរស្របពេលដែលខេត្តជាប់មាត់សមុទ្រមួយនេះកំពុងមានការរីកចម្រើនដល់កំហុកក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះបញ្ហាទឹកស្អុយនៅចេញពីសន្តាគារផ្ទះសំណាក់អគារពាណិជ្ជកម្មធំធំទីតាំងអាជីវកម្មភោជនីយដ្ឋាននិងទឹកលូកខ្វក់បាទកំពុងធ្វើឲ្យមានការប្រួយបារម្ភដែលអាចបង្កផលប៉ះពាល់ទៅដល់បរិស្ថាននៅទីក្រុងទេសចរដ៏ប្រណិតមួយនេះផ្ដើមចេញពីបញ្ហានេះមន្ត្រីជំនាញថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិបាននឹងកំពុងពិភាក្សាគ្នាដើម្បីរកដំណោះស្រាយបន្ទាន់មួយក្នុងការលុបបំបាត់កង្វល់ដែលកើតចេញពីសំណល់រឹងរាវនេះយោងតាមអ្វីដែលលើកឡើងក្នុងកិច្ចប្រជុំវិនិច្ឆ័យពិភាក្សាស្ដីអំពីការរៀបចំស្ថានីយប្រព្រឹត្តកម្មនឹងលោកអខ្វក់នៅក្រុងព្រះសីហនុដឹកនាំដោយអាយអាដាមប៉ែនសុផលរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនិងថ្នាក់ដឹកនាំស្ថាប័នពាក់ព័ន្ធរួមជាមួយអាជ្ញាធរខេត្តព្រះសីហនុផងដែរកាលពីរសៀលថ្ងៃប្រហ័ស13ខែទុតិយាសាទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី9ខែសីហាឆ្នាំ2018អ្វីជាបញ្ហាប្រឈមនោះគឺបញ្ហាទឹកសម្អុយចេញពីទីតាំងអាជីវកម្មទាំងឡាយហូរចូលទៅក្នុងសមុទ្រដោយមិនបានឆ្លងកាត់ការចម្រោះជាតិពុលដោយដែលជាមូលហេតុធ្វើឲ្យប៉ះពាល់ដល់បរិស្ថានឆ្នេរនិងសមុទ្រជាការកត់សម្គាល់នៅក្នុងក្រុងរសេនុអូប្រឡាយខ្លះត្រូវបានគេចាក់ដីលុបរំលោភយកហើយលូទឹកសម្អុយជាច្រើននៅកន្លែងនោះបានស្ទះអស់នេះជាបញ្ហាដែលកំពុងប្រឈមចំពោះមុខហើយអាជ្ញាធរខេត្តបាននឹងកំពុងមានវិធានការដោះស្រាយជាបន្តបន្តផងដែរលោកឈិនសេងួនអភិបាលរងខេត្តព្រះសីហនុបានថ្លែងអំណរគុណចំពោះការគិតគូររបស់ក្រសួងពាក់ព័ន្ធក្នុងការជួយរកវិធីដោះស្រាយបញ្ហាទឹកកខ្វក់នៅខេត្តព្រះសីហនុលោកគាំទ្រទាំងស្រុងចំពោះអនុសាសន៍របស់អាយដាមទេសរដ្ឋមន្ត្រីជាសភារាដែលបានលើកឡើងថាកុំឲ្យទឹកសម្អុយហូរចូលសមុទ្រដោយមិនបានចម្រោះលោកឈិនសេងួនស្នើឲ្យមន្ត្រីសាធារណការជួយពិនិត្យលើបច្ចេកទេសអាងចម្រោះនិងប្រព័ន្ធលូអូប្រឡាយទឹកកខ្វក់ឲ្យបានសមស្របជាពិសេសគួរពិនិត្យទុកដីចំណីអូប្រឡាយដើម្បីឲ្យគ្រឿងចក្រអាចចូលស្ដារបានតែទោះជាយ៉ាងណាអាយដាមប៉ែនសុផលបានមានប្រសាសន៍បញ្ជាក់ថាឆ្លងតាមការពិភាក្សាដោយបើកចំហនៅពេលនេះអាយដាមបានមានតម្លៃខ្ពស់ចំពោះការលើកឡើងរបស់មន្ត្រីជំនាញទាំងអស់ក្នុងការដោះស្រាយបញ្ហាទឹកកខ្វក់នៅក្នុងខេត្តព្រះសីហនុអាយដាមប៉ែនសុផលបានបញ្ជាក់ថាជាវិធានការចំពោះមុខចំនួន3ទី1ស្នើឲ្យអាជ្ញាធរខេត្តត្រូវជំរុញឲ្យមានការផ្សព្វផ្សាយណែនាំឲ្យប្រជាពលរដ្ឋនិងម្ចាស់ទីតាំងអាជីវកម្មទាំងឡាយមានការយល់ដឹងបន្ថែមទៀតនិងការចូលរួមឲ្យបានច្រើនទាក់ទិនទៅនឹងបញ្ហាសំណល់រាវនេះដោយសាងសង់អាងចម្រោះឬដាក់យ៉ាងសិបតិចថាងដែលមានគុណភាពអាចទទួលយកបានទី2បន្ទាប់ពីការផ្សព្វផ្សាយរួចហើយនឹងចាត់វិធានការតាមច្បាប់ប្រសិនបើមិនមានការចូលរួមគោរពតាមការណែនាំនេះទេទី3នឹងមិនផ្ដល់អាជ្ញាប័ណ្ណឬបញ្ឈប់អាជីវកម្មនៅបិទបើការដ្ឋានបើមិនធ្វើអាងប្រព្រឹត្តកម្មនេះទេយោងតាមលោកទេពស៊ីណូរ៉ាអនុប្រធានមន្ត្រីបរិស្ថានបានបញ្ជាក់ថានៅក្រុងព្រះសីហនុបច្ចុប្បន្នផ្ទះសំណាក់សន្តាគារនិងទីតាំងអាជីវកម្មរបស់ជនជាតិចិនមួយចំនួនគ្មានអាងចម្រោះទេទីតាំងខ្លះអាងចម្រោះដែលតែលិចជ្រាបបានបង្កនៅផលប៉ះពាល់ដល់បរិស្ថានកន្លងមកមន្ត្រីបរិស្ថានបានណែនាំឲ្យធ្វើកិច្ចសន្យាជាមួយជាបន្តបន្ទាប់ឲ្យកែលម្អឡើងវិញគួររំលឹកថាកន្លងទៅនេះខេត្តព្រះសីហនុបានជំរុញឲ្យទីតាំងអាជីវកម្មទាំងអស់ត្រូវធ្វើអាងចម្រោះទឹកកខ្វក់ដោយទុករយៈពេល90ថ្ងៃបើមិនធ្វើទេនឹងផ្អាកអាជីវកម្មនឹងឈានដល់ការបិទទីតាំងតែម្ដងរដ្ឋបាលខេត្តបានចុះពិនិត្យណែនាំម្ចាស់ទីតាំងអាជីវកម្មបានជាច្រើនហើយដែរតែម្ចាស់ទីតាំងអាជីវកម្មមួយចំនួនមានការរួញរាដោយសារទី1ពាក់ព័ន្ធនឹងតម្លៃនៃការសាងសង់ទី2ពាក់ព័ន្ធគុណភាពចម្រោះទឹកដែលក្រសួងបរិស្ថានទទួលស្គាល់នេះយោងតាមការបញ្ជាក់របស់លោកជាវិជ្ជៈអភិបាលរងខេត្តព្រះសីហនុ
ได้ตัวบรรทุกการเงียบกรุบกรอบประปอนประลายลูกหนึ่งตะกั่วควัด